ជាទីមេត្រីបាទសូមស្វាគមន៍មកកម្មឆាណែលប្រូខេអេចអភិសរយុទ្ធថៃបាទសូមលើកនៅអត្ថបទដ៏ស្រង់មកខ្លីៗចំណុចពីរមកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1គឺតកតងនឹងរឿងរ៉ាវបាទកើតឡើងនៅឯប្រទេសកេនុទេដែលមានចំណងជើងថាមនុស្សមក20នាក់បានឆ្លាប់បាត់បង់ជីវិតគណៈចរានអ្នកទៀតកំពុងបាត់ខ្លួន នៅក្នុងហេតុការណ៍រអិលបាក់ដីនៅប្រទេសម៉ាឡេស៊ីបាទប្រិមិត្តនេះគឺតកតងនឹងជំវិញព្រឹត្តិការណ៍ដែលបានកើតឡើងនៅឯប្រទេសបាទម៉ាឡេស៊ីនោះមានហេតុការណ៍បាក់រអិលដីបាទសកត់លើប្រជាពលរដ្ឋបាទរហូតដល់ស្លាប់បាត់បង់ជីវិតដល់ទាំង21នាក់និងបាត់ខ្លួនបាទជាច្រើននាក់បាទទៀតយើងមកតាមដានលំអិតបន្ថែមអត្ថបទទី2អបអរសាទរទីបំផុតគ្រួសារលោកដួងឆាយបានជួបជុំគ្នាវិញហើយហើយថែមទាំងរួមគ្នាធ្វើពិធីបុកគ្រឹះមួយទៀ
ដែលកន្លងទៅថ្មីថ្មីនេះលោកបានបង្ហោះរូបថតបាទបុកគ្រឹះសាងសង់ផ្ទះវិឡាលក់ណាបាទហើយក្នុងនោះអ្វីដែលចាប់អារម្មណ៍ឃើញថាមានលោកប៉ាបាទលោកអុកញ៉ាដួងងារប៉ះណាបាទ
បាទក្រោយពីមានរឿងរ៉ាវបាទក្តីក្តាំងប្តឹងផ្ដាល់ក្តីក្តាំងប្តឹងផ្ដាល់បាទជាមួយនឹងភរិយាផងបាទលេនេះឃើញថាត្រូវដល់គ្នាវិញហើយបាទសូមអបអរសាទរអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទបាទខ្លីទៅពេលនេះ